រូបរាងគឺជាផ្នែកមួយដ៏សំខាន់សម្រាប់មនុស្សមនុស្សស្រីគឺត្រូវការរូបរាងស្អាតប៉ុន្តែទោះជាយ៉ាងណាធម្មជាតិបានបង្កើតមកគឺយើងមិនអាចប្រកែកបាននោះទេមានមនុស្សមួយចំនួនកើតមកពួកគេបានយកនូវសមត្ថភាពពីកំណើតឬក៏អវយវៈចម្លែកខុសពីមនុស្សធម្មតាដែលធ្វើឲ្យគេគ្រប់គ្នានៅជុំវិញខ្លួនមានការភ្ញាក់ផ្អើលជាមួយនឹងរូបរាងដ៏អស្ចារ្យរបស់ពួកគេដូច្នេះវីដេអូនេះលោកអ្នកនឹងបានឃើញរូបរាងនិងសមត្ថភាពដ៏អស្ចារ្យអណ្ដាតដ៏ចម្លែកបំផុតអូ my god ពិតជាមិនគួរឲ្យជឿពិតមែនអណ្ដាតបរោះម្នាក់នេះគឺបានធ្វើឲ្យគេគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគាត់បង្ហោះវីដេអូចូលក្នុងបណ្ដាញ TikTokមានអ្នក follow និងតាមដានរហូតទៅដល់ជាង10លានដងឯណោះដោយអណ្ដាតរបស់គាត់វាហាក់ដូចជាមានសរសៃអ្វីមួយកំពុងតែលេចចេញមកខាងក្រោមវាប្រហាក់ប្រហែលទៅនឹងអណ្ដាតសត្វពស់ឬក៏សត្វអ្វីផ្សេងបាត់ទៅហើយមើលទៅពិតជាមិនគួរឲ្យជឿពិតមែនតើមានមនុស្សប៉ុន្មានអ្នកដែលមានអណ្ដាតដូចជាបុរសម្នាក់នេះទៅណោះតើប្រិមិត្តមានអណ្ដាតបែបនេះដែរឬទេវាពិតជាចម្លែកមិនគួរឲ្យជឿពិតមែនថាមនុស្សយើងអាចមានអវយវៈដ៏ចម្លែកបែបនេះយើងធ្លាប់តែឃើញអណ្ដាតរបស់យើងជាទូទៅធម្មតាមិនមានអវ័យនោះទេប៉ុន្តែមើលទៅដូចជាអណ្ដាតមានរឹសដុះចុះមកខាងក្រោមស្ត្រីដែលមានផ្ទៃពោះចម្លែកនេះគឺជាស្ត្រីដែលមានផ្ទៃពោះខុសប្លែកពីធម្មតាស្ត្រីពោះជាទូទៅមានពោះធំបន្តិចតែប៉ុណ្ណោះប៉ុន្តែនេះគឺជាវីដេអូមួយដែលត្រូវបានបង្ហោះចូលក្នុងបណ្ដាញអ៊ីនធឺណិតស្ត្រីម្នាក់នេះបានពពោះមានទម្ងន់ប៉ុន្តែមើលទៅពោះរបស់នាងគឺខុសប្លែកពីស្ត្រីដទៃទៀតតែម្ដងប្រៀបដូចជាយកធុងពេត្រូមួយមកដាក់ជាប់ជាមួយនឹងពោះរបស់នាងអញ្ចឹងវីដេអូមួយនេះត្រូវបានបង្ហោះចូលក្នុងបណ្ដាញអ៊ីនធឺណិតកាលពីឆ្នាំ2021ទូការចាប់អារម្មណ៍យ៉ាងខ្លាំងពីពោះរបស់នាងនេះវាពិតជាចម្លែកខ្លាំងពិតមែនពិតជាមិនគួរឲ្យជឿនោះទេហើយប្រហែលជាកូនរបស់នាងមិនមែនមានមួយនោះទេអាចជាកូនភ្លោះបានជាពស់របស់នាងប៉ោងទៅមុខចេញជារៀងបែបនេះទៅវិញក្មេងដែលមានភ្នែកស្អាតនិងខុសគេយើងពិតជាពិបាកក្នុងការស្វែងរកក្មេងៗដែលមានភ្នែកខុសប្លែកពីមនុស្សធម្មតាពេលខ្លះយើងអាចមើលឃើញភ្នែកពួកគេគឺមិនដូចជាមនុស្សដទៃទៀតនោះទេមានមនុស្សប្រហែលជា8ទៅ 10% តែប៉ុណ្ណោះនៅលើភពផែនដីរបស់យើងដែលមានភ្នែកចម្លែកដូចជាក្មេងប្រុសម្នាក់នេះមកពីអាហ្វ្រិកាអូមើលទៅភ្នែករបស់គេគឺពិតជាខុសប្លែកពីមនុស្សធម្មតាពិតមែនវាប្រហាក់ប្រហែលទៅនឹងសត្វឆ្មាបាត់ទៅហើយនេះគឺជាក្មេងប្រុសអាហ្វ្រិកាស្បែកខ្មៅនោះទេប៉ុន្តែភ្នែករបស់ពួកគេគឺខុសប្លែកពីមនុស្សដទៃទៀតនៅក្នុងស្រុកភូមិហើយគេក៏បានក្លាយទៅជាក្មេងប្រុសដែលមានភ្នែកស្អាតបំផុតផងដែរប្រចាំភូមិស្រុកក្មេងប្រុសដែលមានមាត់ធំអាចហាបានធំជាងគេបំផុតនៅលើពិភពលោកខ្ញុំមិនដឹងថាគួរនិយាយបែបណានោះទេប៉ុន្តែយើងអាចមើលនៅក្នុងវីដេអូនេះបានដោយក្មេងប្រុសនេះគឺមានមាត់ធំខ្លាំងពិតមែនដោយគេអាចក្តាប់ដៃនិងញុកដៃរបស់គេចូលទៅក្នុងមាត់បានមិនត្រឹមតែប៉ុណ្ណោះបានញុករបស់ផ្សេងផ្សេងទៀតជាច្រើនដូចជាដបកូកាដបធំផ្លែក្រូចនិងផ្លែប៉ោមជាច្រើនថែមទៀតផងហើយទំហំមាត់របស់គេនៅពេលដែលហាអស់គឺមានទំហំរហូតទៅដល់4អ៊ីងឯណោះវ៉ាវអូ my god ពិតជាមិនគួរឲ្យជឿពិតមែនថាក្មេងប្រុសម្នាក់នេះមានមាត់ធំដល់ថ្នាក់នេះហើយគាត់ពិតជាល្បីល្បាញនៅក្នុងបណ្ដាញសង្គម TikTok ដែលមានអ្នក follow រហូតទៅដល់ 9.5 លានអ្នកឯណោះ
បរោះដែលមានដៃបត់បែនមិនគួរឲ្យជឿដូចជាគ្មានឆ្អឹងបរោះម្នាក់នេះគឺមានភាពល្បីល្បាញដៃរបស់គាត់មើលទៅដូចជាគ្មានឆ្អឹងនោះទេអូ what ដោយសារតែដៃរបស់គាត់នេះហើយបានធ្វើឲ្យគាត់ក្លាយទៅជាមនុស្សល្បីល្បាញមួយផងដែរនៅក្នុងបណ្ដាញអ៊ីនធឺណិតតែគាត់កំពុងតែកាច់ដៃរបស់គាត់ហើយកាច់ចុះកាច់ឡើងមូលវាជុំវិញថែមទៀតផងប៉ុន្តែវាមើលទៅដូចជាគ្មានបញ្ហាអ្វីទាំងអស់ពិតជាមិនគួរឲ្យជឿពិតមែនហេតុអ្វីបានជាគាត់អាចមានសមត្ថភាពបែបនេះមិនមែនគាត់គឺជាអ្នកហាត់របាំឬក៏អ្នកលេងសៀកអ្វីនោះទេនេះគឺជាសមត្ថភាពរបស់គាត់តាំងតែពីកំណើតមកតែម្ដងប៉ុន្តែដៃរបស់គាត់នេះគឺអាចប្រើប្រាស់បានធម្មតាខុសគេត្រង់តែអាចពុតបានបែបនេះស្រ្តីដែលមានរាងកាយទន់ជាងគេបំផុតឬជាងឲ្យឈ្មោះថាមនុស្សគ្មានឆ្អឹងស្រ្តីម្នាក់នេះគឺពិតជាអស្ចារ្យពិតមែនដែលរាងកាយរបស់នាងអាចបត់បែនទៅតាមគ្រប់កលៈទេសៈទាំងអស់ដូចជាយកជើងទៅប្រើប្រាស់ដូចជាយកមាត់របស់នាងខំជាប់ជាមួយនឹងឈើហើយពុតចង្កេះមកមុខជើងរបស់នាងគឺពិតជាទន់ខ្លាំងពិតមែនជាមួយនឹងដៃដ៏ស្រឡូននាងអាចបត់បែនគ្រប់កាយវិការនិងគ្រប់កលៈទេសៈបានច្រើនដែលខុសពីមនុស្សដទៃទៀតมันអាចធ្វើបានដូចជាក្មេងស្រីម្នាក់នេះនោះទេសមត្ថភាពមួយនេះបានធ្វើឲ្យនាងល្បីល្បាញនៅក្នុងបណ្ដាញអ៊ីនធឺណិតនៅពេលដែលនាងបង្ហោះវីដេអូចូលទៅក្នុងបណ្ដាញសង្គមមិនត្រឹមតែប៉ុណ្ណោះនាងមានភាពល្បីល្បាញខ្លាំងនៅលើបណ្ដាញ Instagram ផងដែរដែលនាងមានភាពក្លាហានអាចទៅលើកជើងនៅកន្លែងខ្ពស់ខ្ពស់ចំណោតភ្នំហើយអាចយកជើងរបស់នាងប្រើប្រាស់ការងារក្នុងផ្ទះបានច្រើនថែមទៀតផងពតជាអស្ចារ្យពិតមែនមានមនុស្សប៉ុន្មានអ្នកទៅណោះដែលអាចមានសមត្ថភាពដូចជាស្ត្រីម្នាក់នេះមនុស្សចចកប្រហែលជាយើងធ្លាប់តែឃើញនៅក្នុងខ្សែភាពយន្ត Hollywood តែប៉ុណ្ណោះប៉ុន្តែមនុស្សចចកដែលមានរោមដុះនៅពេញមុខនិងលើរាងកាយរបស់គេគឺពិតជាមានមែនដូចជាគ្រួសារមួយគ្រួសារនេះគឺបានដុះរោមនៅពេញរាងកាយរបស់ពួកគេហើយគេតែងតែឲ្យឈ្មោះគាត់ថាបរោះចចកគាត់មានភាពល្បីល្បាញខ្លាំងណាស់មានមនុស្សរាប់លាននាក់កំពុងតែតាមដាននៅលើបណ្ដាញ TikTok ក៏ដូចជា Instagram របស់គាត់ហើយសមាជិករបស់គាត់ប្រហែលជា30នាក់គឺបានដុះរោមនៅពេញខ្លួនដូចជាគាត់អញ្ចឹងដែរវាពិតជាមិនគួរឲ្យជឿនោះទេថាមានមនុស្សដែលមានរោមដុះនៅពេញខ្លួនបែបនេះយើងធ្លាប់តែឃើញនៅក្នុងខ្សែភាពយន្ត Hollywood ពិតមែនប៉ុន្តែនេះគឺជាមនុស្សការពិតដុះរោមនៅពេញខ្លួនហើយមិនមែនមានតែម្នាក់នោះទេគឺមានច្រើនអ្នកដែលគាត់មានភាពល្បីល្បាញប៉ុស្តិ៍ទូរទស្សន៍ជាច្រើនបាននាំគាត់យកទៅសម្ដែងខ្សែភាពយន្តក៏ដូចជាចូលក្នុងកម្មវិធីល្បីៗជាច្រើនដូច្នេះគាត់អាចរកចំណូលបានច្រើនផងដែរអណ្ដាត2 Oh my god what can I say នៅប៉ៃអឺរ៉ុបមានការល្បីល្បាញយ៉ាងខ្លាំងជាមួយនឹងអណ្ដាត2ដូចជាសត្វពស់បែបនេះវាមិនមែនជាអវយវៈដែលដុះចេញមកពីកំណើតនោះទេប៉ុន្តែវាគឺជាការពុយនិយមតគ្នាដែលពួកគេបានកាត់អណ្ដាតរបស់ពួកគេជា2ហើយបន្ទាប់មកបានបង្ហោះចូលក្នុងបណ្ដាញអ៊ីនធឺណិតធ្វើឲ្យគេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងអណ្ដាតប្រេកបែបនេះតើយើងមានដែរឬទេវាពិតជាពិបាកក្នុងការស្វែងរកពិតមែនប៉ុន្តែគឺយើងអាចកាត់បានស្ត្រីដែលមានភ្នែកចម្លែកជាងគេបំផុតវាពិបាកក្នុងការស្វែងរកខ្លាំងពិតមែនមនុស្សដែលមានភ្នែកអាចលៀនចេញមកខាងក្រៅបែបនេះ
បើសិនជាយកទៅដើរតួខ្មោចគឺមិនចាំបាច់តុបតែងច្រើននោះទេស្ត្រីម្នាក់នេះគឺមានភាពល្បីល្បាញអស់រយៈពេលជាច្រើនឆ្នាំមកហើយនាងអាចលៀនក្របភ្នែករបស់នាងចេញមកខាងក្រៅបានបើសិនជាមានសត្វល្អិតចូលនោះកុំបារម្ភអីគ្រាន់តែលៀនភ្នែកចេញមកគឺសត្វល្អិតនោះវានឹងរត់ចេញភ្លាមពុតជាអស្ចារ្យមិនគួរជឿមនុស្សដែលមានកំលៀតភ្នែកឆ្ងាយជាទូទៅភ្នែករបស់យើងប្រហែលជានៅជាប់ក្បែរនឹងក្តោងច្រមុះរបស់យើងតែប៉ុណ្ណោះប៉ុន្តែបើសិនជាយើងឃើញមនុស្សម្នាក់ដែលមានភ្នែកកំលៀតឆ្ងាយខុសពីមនុស្សដទៃទៀតដូចឃ្លាតឆ្ងាយចេញពីក្តោងច្រមុះវាពិតជាចម្លែកខ្លាំងពិតមែនប៉ុន្តែវាគឺបានកាត់ឡើងសម្រាប់មនុស្សមួយចំនួនបាត់ទៅហើយដោយភ្នែករបស់ពួកគេគឺមានកំលៀតឆ្ងាយពីក្តោងច្រមុះរបស់ពួកគេវាហាក់ដូចជាចេញឆ្ងាយពីគ្នាញែកចេញពីគ្នាដាច់ឆ្ងាយបែបនេះវាពិតជាចម្លែកខ្លាំងពិតមែនBlack Skin Girl ឬក៏ស្ត្រីដែលមានស្បែកខ្មៅរលោងនេះគឺជាស្ត្រីដែលមានភាពល្បីល្បាញហើយក៏ជាអ្នកដើរម៉ូដដ៏ល្បីល្បាញមួយផងដែរនៅពេលបច្ចុប្បន្ននៅសហរដ្ឋអាមេរិកដោយស្បែករបស់នាងគឺខ្មៅរលោងជាមួយនឹងរាងកាយដ៏ស្រស់ស្អាតមុខដ៏ខ្ជូតរបស់នាងបានធ្វើឲ្យនាងមានភាពល្បីល្បាញយ៉ាងខ្លាំងមានបរិសជាច្រើនចង់សុំស្រឡាញ់នាងប៉ុន្តែនាងមិនស្រឡាញ់នោះទេដោយសារតែនាងមិនចង់បានប្តីឡើយគឺនាងចង់បានខ្លាចជាអ្នកបង្ហាញម៉ូដដ៏ល្បីល្បាញម្នាក់នៅក្នុងពិភពលោកទោះជាយ៉ាងណាស្ត្រីម្នាក់នេះល្បីល្បាញដោយសារតែស្បែករបស់នាងពណ៌ខ្មៅរលោងនៅលើរាងកាយធម្មតាស្បែករបស់នាងគឺមិនប្រែពណ៌ទៅជាពណ៌ផ្សេងនោះទេគឺខ្មៅរលោងតែម្ដងនៅពេលដែលនាងដើរចេញទៅណាម្ដងគឺមានគេចោមរោមមើលនាងគ្រប់ពេលវេលានៅពេលដែលនាងបង្ហាញម៉ូដនៅពេលដែលគេបានប្រើប្រេងលៀបរលោងនៅលើរាងកាយមើលទៅវាកាន់តែស្រីវ